เรียบสู้ពីមិត្តដានិយមតាមដានស្ដាប់ព្រមមានចំណេះដឹងផ្សេងៗតាមបណ្ដាសង្គមYouTube ទាំងអស់គ្នាថ្ងៃនេះជុំមាត់សូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាមើលហើយពិតជារំភើបបើនិទិដ្ឋភាពទូទៅពិធីទទួលស្វាគមន៍វត្តមានកម្ពុជាតារាចម្រៀងប្រៀបសវណ្ណមកកាន់ក្រុមហ៊ុន Galaxy Nava បាទប៉ុន្មានចំណុចដែលលោកសម្រេចចាន់បាទធ្វើការផ្លាស់ប្ដូរនិងចង់បានអ្វីដែលថ្មីបាទដើម្បីជាបទពិសោធន៍របស់លោកទៅក្នុងថ្ងៃមុខទៀតបាទដូច្នេះកុំអោយប្រិយមិត្តរបស់យើងរងចាំយូសូមមេត្តាជួយ ຄັ້ງໜຶ່ງສັ່ງແຕ່ມັນກູ້ឲ្យຊື່ក្រោយពេលដែលFacebookເພິ່ນຖືກການຂອງກົມຫົນກາລາຊີນາວາຕຣາປະກາດຈະຜ່ອຍການທາງຜະລິດກໍາກາລາຊີນາວາຕຣາສົມສະຫວາດກົມຢ່າງກອກກະດາບບົມພອດຈົ່ມປູວັດຕະມີນກົມປູດາລາຈໍາລຽງປຽບສະຫວານໂຈມມາຄວມຮູ້ໃນក្នុងក្រុមກູສານໃນກາລາຊີນາວາຕຣາ ចំណែកនៅក្នុងថ្ងៃនេះផងដែរមុននេះបន្តិចនៅក្នុងថ្ងៃទី25ខែសីហាឆ្នាំ2020ពិធីទទួលស្វាគមន៍វត្តមានកម្ពុជារាជម្រៀងលោកព្រៀបសវណ្ណបានមកកាន់ក្រុមហ៊ុន សាមសិបនាទីល្ងាចបាទដែលរៀបចំឡើងនៅឯសន្តាគារបាទGolden City Hotel ជិតវិមានឆ្នេះឆ្នេះទល់មុខស្ថានីយ៍ទូរទស្សន៍PNN នៅក្នុងនោះលោកព្រៀបសវត្តក៏បានបញ្ជាក់យ៉ាងច្បាស់ច្បាស់អំពីមូលហេតុដែលលោកសម្រេចចិត្តបាទរួមការងារជាមួយនឹងផលិតកម្មកាឡាស៊ីនាវត្រាបាទដោយលោកបានបញ្ជាក់ចំនួន2ចំណុចហើយនៅក្នុងនោះផងដែរលោកចង់ផ្លាស់ប្ដូរនៅអ្វីដែលថ្មីមិនត្រឹមតែប៉ុណ្ណោះការដែលលោកចង់បានបទពិសោធន៍នៅពេលថ្មីថ
Bà đôi chân nó bỏ ra miền miền bỏ năng. Nằm bây tựa bà nửa bỏ ra miền thamay thamay bằng thaym tiết xôm subscribe nâng lại. Nhưng mà xôm ổ côn nâng xôm cổ rộp lìa.